ដូចគ្នានេះដែរអាជ្ញាធរនិងប្រជាពលរដ្ឋនៅក្នុងសង្កាត់ផ្សារដើមថ្កូវរាជធានីភ្នំពេញក៏បានប្រកាសត្រៀមចូលរួមអបអរសាទរនៅថ្ងៃបើកការដ្ឋានព្រៃជីកហ្វូណុនដេជោទី5សីហា2024លោកហែមសុផាតចៅសង្កាត់ផ្សារដើមថ្កូវបានប្រាប់ថារដ្ឋបាលសង្កាត់រួមទាំងមន្ត្រីទូទាំងសង្កាត់ទាំងអស់រៀបចំការទួងស្គរនិងពិធីផ្សេងៗតាមលទ្ធភាពដើម្បីអបអរសាទរជាមួយនឹងរដ្ឋាភិបាលថ្ងៃបើកការដ្ឋានប្រជាជីវប្រវត្តិសាស្ត្រសង្កាត់រដ្ឋបាលក៏បំផុសចលនាដល់មូលដ្ឋានពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនចូលរួមវាយប៉ោតចាក់បង្កសម្លេងឧកោសនៈស័ព្ទនេះដើម្បីអបអរសាទរឲ្យបានអធិកអធមទាំងអស់គ្នាពូការត្រៀមលក្ខណៈក្នុងការចូលរួមអបអរសាទរនៅការប្រពៃពិធីបើកឋានព្រះជីហ្វូណុននៅថ្ងៃទី5ខែសីហាខាងមុខនេះគឺក្នុងនាមរដ្ឋបាលសង្កាត់ក៏ដូចជាប្រជាពលរដ្ឋក្នុងសង្កាត់ទាំងអស់យើងបានត្រៀមលក្ខណៈរួចជាស្រេចដូចជាបញ្ហាទី1ការត្រៀមលក្ខណៈកម្លាំងចូលរួមនិងអោតចលនាជាពរដ្ឋឲ្យដល់ទង្ជាតនៅក្នុងមូលដ្ឋានសកាត់ផ្សារអង្គរយើងនេះហើយគឺយើងនឹងចលនាម៉ោង9ព្រឹកគឺយើងបានចលនាជាពរដ្ឋដូចជាមន្ត្រីរាជការក្នុងសកាត់របស់យើងមានហើយនឹងភូមិនិងជាការពារទាំងអស់ដើម្បីមកចូលរួមនៅប្រពៃពិធីនៅសាលាសកាត់ដើម្បីយើងធ្វើការទុងស្គរដូចជាតាមលទ្ធភាពដែលសង្កាត់មានហើយពេលដែលប្រជាជននេះនឹងកាត់ឡើងយើងឃើញថាការវិស័យដឹកជញ្ជូនរបស់យើងនៅមានការកាត់ឡើងទៅចេញទៅក្រៅប្រទេសហើយទី2គឺវិស័យកសិកម្មពីព្រោះប្រជាជននេះគឺយើងអាចនាំទឹករបស់យើងគឺអាចស្រោចស្រពនៅតាមអមនៅប្រជារបស់យើងនេះដើម្បីយើងធ្វើកសិកម្មព្រះជីហ្វូណុននេះមិនមែនជាលើកឡើងក្នុងការចែកដនទេគឺរដ្ឋាភិបាលនៅសម័យនីតិកាលទី6ដែលមានសម្ដេចតេជោរហូតដល់អាណត្តិទី7នេះរាជរដ្ឋាភិបាលថ្មីដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតគឺយើងនិយាយថាបន្តនិរន្តរភាពក្នុងការអនុវត្តគម្រោងព្រះជីហ្វូណុននេះអញ្ចឹងគម្រោងព្រះជីហ្វូណុននេះគឺជាគម្រោងមួយដែលបានគិតគូរវែងឆ្ងាយលើចក្ខុវិស័យលើវិស័យសេដ្ឋកិច្ចគឺយើងបានកត់គូពីចម្ងាយទៅបើសិនណាជាយើងនៅប្រទេសរបស់យើងគ្មានសន្តិភាពយើងក៏មិនអាចមានប្រជាជននេះដែរអញ្ចឹងជាកត្តាសំខាន់កាលណាយើងមានសន្តិភាពគឺយើងមានប្រជាជននេះហើយឯងបើសិនណាជាគ្មានសន្តិភាពគ្មានស្ថិរភាពនយោបាយនៅក្នុងប្រទេសរបស់យើងទេគឺយើងមិនអាចកាត់ឡើងប្រជាជននេះមិនអាចកាត់ឡើងរដ្ឋបានសម្គាល់ឃើញថានេះជាស្នាដៃជាកិច្ចដំណើរដែលប្រមុខថ្នាក់ដឹកនាំកម្ពុជានៅពេលបច្ចុប្បន្នបានគិតគូរប្រកបដោយគតិបណ្ឌិតវែងឆ្ងាយដើម្បីកសាងប្រជាជាតិដ៏អស្ចារ្យនេះឡើងហើយប្រជាជាតិនេះនឹងបន្សល់ទុកដល់កូនចៅនាពេលបច្ចុប្បន្ននិងតចំនួនរាប់រយឆ្នាំទៅខាងមុខជីវកផ្សារដើមកហើយជាប្រជាពលរដ្ឋបានត្រៀមចិត្តត្រៀមកាយដើម្បីចូលរួមគាំទ្រជាគម្រោងប្រវត្តិសាស្ត្រឥឡូវយើងបានលេចចេញដោយក្រោមការដឹកនាំរបស់សម្ដេចបបរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយើងបានលេចចេញមកហើយយើងលែងខ្លាយទៅជាគម្រោងហើយយើងបានលេចចេញជារូបរាងហើយនៅថ្ងៃទី5សីហាបាទនេះគាត់គ្រប់គ្រងគាត់ឆ្លាញ់គាត់ពេញចិត្តហើយ
អស់ពីចិត្តអស់ពីបេះដូងហើយបានគាត់យកនៅគោទៅបាត់បាត់បើគម្រោងប្រជាហ្វូណនដាច់ជួនេះបើវាមានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋនិយាយថានៅទូទាំងប្រទេសក៏ដូចជាប្រជាពលរដ្ឋដែលនៅស្រុកខ្មែរបាទនេះយើងនិយាយទៅយើងទទួលយើងទាញផលប្រយោជន៍ពីប្រជានេះទៅតាមអ្វីដែលខ្លួនមានបាទបើបងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅតាមសងខាងប្រជាគាត់បានទទួលពីផលប្រយោជន៍ពីប្រជានេះគឺបានទឹកស្របស្របផលដំណាំរបស់ពួកគាត់បាទគម្រោងនេះអានេះប្រជានេះវាមិនសល់ទុកហើយសម្រាប់ដល់កូនចៅចៅទូតចៅលូតចៅលាសំបីថាអានេះគាត់ថាសម័យនេះសម័យខ្ញុំខ្ញុំបានស្គាល់គេហៅថាប្រវត្តិសាស្ត្រនៃប្រជាបាទនេះគឺមកពីកត្តាសុខសន្តិភាពហើយគ្មានអ្វីដែលថាជាជាងសន្តិភាពទេគឺមានសន្តិភាពគឺមានអ្វីអ្វីទាំងអស់ទោះជាយើងអភិវឌ្ឍបើអត់មានសុខសន្តិភាពក៏អភិវឌ្ឍអត់កើតគម្រោងប្រជាក៏អញ្ចឹងដែរបើអត់មានសុខសន្តិភាពក៏យើងមិនអាចអភិវឌ្ឍឬក៏គម្រោងនឹងជីកឬក៏កើតទៅខ្លាចជាប្រជាជីកប្រវត្តិសាស្ត្របានដែរបើអត់មានសុខសន្តិភាពក្នុងនាមខ្ញុំជាប្រជាពលរដ្ឋក៏ដូចជាអ្នករត់កង់3នៅនេះខ្ញុំយល់ឃើញថាដែលខ្ញុំបិទ logo នេះគឺខ្ញុំគ្រប់គ្រងជាមួយនឹងប្រសាជាមួយនឹងការដែលគ្រប់គ្រងគម្រោងប្រជាជីកហ្វូណនដែលដឹកនាំដោយសម្ដេចបបោធិបតីហ៊ុនម៉ាណែតអត់មានបំផុសបំផុលទេគឺការដែលគ្រប់គ្រងស្រឡាញ់តែខ្លួនឯងហ្មងតាមដែលកំណត់របស់ខ្ញុំផ្ទាល់គឺការដែលជីកនេះគឺវារីកចម្រើនផ្នែកខាងដឹកជញ្ជូនអីផ្សេងផ្សេងនិយាយចំគឺល្អសម្រាប់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជានឹងតែម្ដងនៅក្នុងនោះដែរថ្ងៃទី5សីហាដដែលរដ្ឋបាលរាជធានីភ្នំពេញក៏នឹងរៀបចំព្រឹត្តិការណ៍ដ៏ធំមួយនៅកោះពេជ្រគឺការប្រគំតន្ត្រីដែលមានអ្នកចូលរួមប្រមាណជា 10,000 នាក់ជាមួយនឹងការបាញ់កាំជ្រួចយ៉ាងគគ្រឹកគគ្រេងពលរដ្ឋទូទៅក៏អាចអញ្ជើញទៅទស្សនាកំសាន្តលេងដើម្បីជាការអបអរសាទរជាមួយនឹងក្រុមមន្ត្រីនៅទីនោះផងដែរ